បច្ច <prosêm> េកវិទ្យ <somethiday noise> ាអាប់ដេតទេសំសាគុំផុសបដិបដាប្រយ័ត្នជាប់ប៉ុនធនាគារអស់មួយជីវិតកាណាដាត្រៀមដាក់ចេញជាច្បាប់ថ្មីពាក់ព័ន្ធតំណឹងបណ្ដាញសង្គមបើអ្នកហ៊ានផុសបង្ហោះបដិបដាដែលបង្ហាញអំពីភាពស្អប់ខ្ពើមទៅកណ្ដូណាមេនអ្នកអាចនឹងជាប់ប៉ុនធនាគាររាប់ឆ្នាំឬអស់មួយជីវិតកថាបានប្រសិនបើអ្នករស់នៅប្រទេសកាណាដានោះ ពុតណាស់នេះគឺជាសេចក្តីព្រៀងច្បាប់ថ្មីមួយដែលប្រទេសកាណាដាបានដាក់ចេញដើម្បីទប់ស្កាត់បទអุกក្រិដ្ឋដែលបង្ហាញអំពីភាពស្អប់ខ្ពើមហើយក្នុងនោះបទល្មើសធ្ងន់ធ្ងរបំផុតគឺការផុសបង្ខុសដែលញុះញង់ឲ្យមានការប្រឡាយពូជសាសន៍តាមប្រភពពីសារព័ត៌មាន BBC បានបន្តថាច្បាប់លើប្រព័ន្ធអនឡាញថ្មីនេះក៏តម្រូវឲ្យបណ្ដាញសង្គមនានាលុបការផុសបង្ខុសដែលពាក់ព័ន្ធទៅនឹងការជួញដូរផ្លូវភេទកុមារក្នុងរយៈពេល24ម៉ោងផងដែរ នៅក្នុងសេចក្តីព្រៀងច្បាប់ថ្មីនេះមានចំណុចសំខាន់សំខាន់ចំនួន7ដែលក្រុមហ៊ុនអនឡាញល្បីត្រូវធ្វើតាមនិងលុបមេតិកាផុសបង្ហោះទាំងអស់នោះចេញពីគេហទំព័ររបស់ខ្លួនមេតិកាផុសបង្ហោះដែលហាមឃាត់រួមមានការផុសដែលបំភិនលុយកម្មាឬលោកទឹកចិត្តឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមធ្វើបាបខ្លួនឯងជាដើមចုံវិញក្នុងច្បាប់ថ្មីនេះដែរលោក Arif Virani ដែលជារដ្ឋមន្ត្រីយុត្តិធម៌កាណាដាបានមានប្រសាសន៍នៅក្នុងសន្និសិទកាសែតក្នុងសប្ដាហ៍នេះថាយើងនៅច្បាស់ណាស់ អំពីគ្រោះថ្នាក់ដែលយើងធ្លាប់ជួបប្រទះលើប្រព័ន្ធអនឡាញដែលអាចជាអតិពលយ៉ាងអាក្រក់ដល់ជីវិតមនុស្សនៅបន្តប្រកបហើយនៅពេលខ្លះអាចប៉ះពាល់ដល់អាយុជីវិតទៀតផងក្រៅពីនេះលោករដ្ឋមន្ត្រីបានបញ្ជាក់ថាសំបីតែបច្ច័យវិជាคล้ายមុខមនុស្សហៅថា deepfake ក៏ត្រូវបានប្រទេសកាណាដាកំណត់ឲ្យហាមឃាត់មិនឲ្យប្រើប្រាស់ផងដែរក្នុងฉបាប់ថ្មីខាងដើមនេះយ៉ាងណាក៏ដោយ សេចក្តីប្រកាសច្បាប់ថ្មីរបស់ប្រទេសកាណាដាខាងដើមគឺត្រូវឆ្លងកាត់ការសម្រេចចិត្តពីសភាជាតិជាមុនសិនមុនពេលដែលចូលជាធរមានហើយរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រី Justin Trudeau ដែលមានផែនការធ្វើកម្ណែតទ្រង់ក្រមប្រមត្តនដើម្បីបញ្ន្ថែមទោចចំពោះបទឧក្រិដ្ឋស្តីអំពីការស្អប់ខ្ពើមរួមទាំងការជොពន់ទនេគីមួយជីវិតផងដែរចំពោះការផុសញុះញង់ឲ្យមានប្រឡាយពូចសបែបនេះ ក្រុមហ៊ុន BYD ប្រកាសគម្រោងវិនិយោគលើការផលិតថ្មអាកាសិនីសម្រាប់វិស័យទោចក្រយានយន្តក្រុមហ៊ុនផលិតរថយន្តអាកាសិនីចិន BYD បានប្រកាសថាខ្លួនមានគម្រោងអភិវឌ្ឍការផលិតថ្មសម្រាប់ប្រើប្រាស់នៅក្នុងវិស័យទោចក្រយានយន្តអាកាសិនីគណៈដែលកន្លងទៅក្រុមហ៊ុននេះត្រូវបានគេស្គាល់ជាចំបងសម្រាប់ការផលិតថ្មអាកាសិនីសម្រាប់ប្រើនៅក្នុងរថយន្តអាកាសិនីនិងមកចម្រុលផ្ទុកតំណែងតែប៉ុណ្ណោះនេះបាយងតាមការចេញផ្សាយរបស់សារព័ត៌មាន Ca News China ក្រុមហ៊ុន BYD ត្រូវបានគេដឹងថាជាក្រុមហ៊ុនផលិតរថយន្តអគ្គិសនីลំដាប់លេខ2លើពិភពលោកបន្ទាប់ពីក្រុមហ៊ុន Tesla ដោយក្រុមហ៊ុនផលិតរថយន្តអគ្គិសនីនេះបានកាន់កាប់ចំណាយទីផ្សារថ្មអគ្គិសនីប្រមាណជា15.8%ក្នុងឆ្នាំ2023ហើយពេលនេះស្រាប់តែមានកម្រោងពង្រីកសមត្ថភាពបន្ថែមទៀតតាមរយៈកម្រោងផលិតថ្មអគ្គិសនីសម្រាប់ប្រើនៅក្នុងវិស័យទោចក្ររថយន្តតបាត់កន្លងមកផលិតផលរបស់ក្រុមហ៊ុននេះដែលបម្រើសម្រាប់ម៉ូតូអគ្គិសនី កងអក្សរសាស្ត្រនេះនិងប្រភេទតួចក្រញ្ញនកង២ផ្សេងទៀតគឺមិនត្រូវបានប្រើប្រាស់នោះទេ FinTrim ដែលជាក្រុមហ៊ុនបំពេញរបស់ BYD បានបង្ហោះសារនាពេលថ្មីថ្មីនេះនៅលើកញ្ញនៃវាឆ័តរបស់ខ្លួនថាក្រុមហ៊ុននឹងផលិតថ្មដែលមានសមត្ថភាពនឹងអាចទុកចាត់ចែងសម្រាប់ទីផ្សារតួចក្រញ្ញនក្រុមហ៊ុននឹងសហការជាមួយនឹងភាគីទី3ផ្សេងផ្សេងដើម្បីបង្កើតថ្មដែលអាចប្រើសម្រាប់ផលិតនៅក្នុងផ្ទះរបស់ពុកគេបានដោយក្រុមហ៊ុនបានប្រកាសថា បេសកកម្មរបស់យើងគឺអនុញ្ញាតឲ្យមនុស្សប្រើប្រាស់ថ្មអគ្គិសនីដោយគ្មានការប្រយុទ្ធ។រំលឹកពីប្រវត្តិរបស់ក្រុមហ៊ុន BYD នៅក្នុងវិស័យមតូអគ្គិសនីគឺត្រូវបានគេដឹងថាការពិខិតកិច្ចកតាឆ្នាំ2023ក្រុមហ៊ុននេះគឺបានផលិតរថយន្តអគ្គិសនីដ៏មានសក្តានុពលមួយនេះបានចុះកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុន Scopol Electric របស់ប្រទេសសហរដ្ឋបរីដើម្បីដំឡើងមតូអគ្គិសនីដំបង MA H1 របស់ពួកគេនៅក្នុងទីក្រុង Shenzhen សម្រាប់ទីផ្សារប្រទេសចិន។ តែយ៉ាងណាក្តោយម៉ូតូម៉ H1 នេះគឺទោះបីជាផលិតដោយក្រុមហ៊ុន BYD ក៏ដោយក៏ប៉ុន្តែมันបានបំពាក់ថ្មរបស់ក្រុមហ៊ុន BYD នោះទេផ្ទុយទៅវិញបានប្រើកញ្ចក់របស់ Samsung វិញគូជំរាបជូនផង data ពាក់ព័ន្ធទៅនឹងกรมរងនេះក្រុមហ៊ុន BYD បាននឹងកំពុងតែពិភាក្សាជាមួយនឹងដៃគូសហការរបស់ខ្លួននៅក្នុងការប្រើប្រាស់ថ្មរបស់ក្រុមហ៊ុនសម្រាប់ផលិតផលនាពេលអនាគតនេះបាទតាមការបញ្ជាក់ឲ្យដឹងពីក្រុមហ៊ុន Scorpore Electric នៅក្នុងកម្មវិធី Business Town ក្រុមហ៊ុន Amazon ចំណាយប្រាក់ចំនួន5000000ដុល្លារអាមេរិកបង្កើតមជ្ឈមណ្ឌលទិន្នន័យថ្មីមួយនៅក្នុងប្រទេស Mexico អង្គភាព Amazon Web Service Mexico ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន amazon.com in គឺបានប្រកាសនៅដើមសប្តាហ៍នេះខ្លួននឹងវិនិយោគជាង5000000ដុល្លារអាមេរិកដើម្បីបើកដំណើរការមជ្ឈមណ្ឌលទិន្នន័យថ្មីមួយបន្ថែមទៀតនៅក្នុងប្រទេស Mexico ចុងពេដែលដំណើរការសេវាកម្ម Cloud កំពុងតែកាលាំងខ្លាំងនោះ ប្រធានអង្គភាព Amazon Web Service Mexico លោក Ruben Mugatiqui គឺបានថ្លែងប្រាប់ Reuters នៅក្នុងបសម្ភាសន៍មួយថាកម្ពុជា Samsung មកជាម៉ូដែលទិន្នន័យថ្មីនេះនឹងមានទីតាំងនៅក្នុងរថយន្ត Garitaro របស់ប្រទេស Mexico លោកបូក -oh ាទីគ្វីបានបន្តទៅថាបច្ចុប្បន្ននេះ Amazon Web Services Mexico បានវិនិយោគឬកម្ពស់បម្រើអាជីវកម្ម Cloud អរយយៈពេលជាង5ឆ្នាំមកហើយនៅក្នុងនោះរួមមានប្រតិបត្តិការរោងមហោស្រព Mexico Sinopolis ផ្សារហុនប៊ីវ៉ាក្រុមហ៊ុនអាកាសចរណ៍ Airo Mexico និងរដ្ឋាភិបាលក្នុងតំបន់ផងដែរមិនត្រឹមតែប៉ុណ្ណោះទេការវិនិយោគនេះគឺត្រូវបាន Amazon Web Services Mexico រំពឹងទុកថានឹងមានការកើនឡើងកាន់តែខ្លាំងនៅក្នុងរយៈពេល15ឆ្នាំខាងមុខ គូចម្រាបជូនផងថា Amazon បានឈ្នះជើងចូលប្រទេស Mexico ជាលើកដំបូងចាប់តាំងពីឆ្នាំ2015មកម្លេះដែលកិច្ចមកដល់ពេលនេះមានរយៈពេលជិត10ឆ្នាំហើយហើយបើតាមការបញ្ជាក់ពី Amazon ផ្ទាល់ខ្លួនគឺបានវិនិយោគជាង52,000លៀនប៉េសូឬក៏ប្រហែលជាង3,000ដុល្លារអាមេរិករួចមកហើយ dollar ចំពោះព័ត៌មានលម្អិតផ្សេងៗទៀត Amazon គឺនៅមិនទាន់បានបញ្ហាប់ឲ្យដឹងនៅឡើយនោះទេសូមអគុណចំពោះការទស្សនាកម្មវិធីបច្ចេកវិជ្ជា Update Today